សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកទីហើយថ្ងៃអាទិត្យពេលថ្ងៃត្រង់នេះក៏ទំនេរបន្ទាប់ពីហូបបាយរួចក៏អត់ដឹងថាត្រូវទៅណាហើយក៏នឹកឃើញថាទៅទិញដែកបានពីដើមដែក10លីយកមករៀនផ្សារធ្វើទ្រុងដាក់មឿនព្រោះកណាទ្រុងដែលយើងទិញមកស្រាប់វាតូចចង្អៀតវាអត់ទលាយអញ្ចឹងហើយក៏ទៅទិញដែកបានពីដើមយកមកធ្វើទ្រុងឲ្យវាធំវា1ម៉ែត្រគុណ1ម៉ែត្រកន្លះអញ្ចឹងមើលទៅវាទលាយសមរម្យដែរតែបើយើងធ្វើទ្រុងធំចេះពេលដែលយើងចង់ចាប់មឿនចាប់អីចេញវាពិបាកព្រោះវារត់ទៅផុតដៃយើងតែគាត់ថាបើយើងធ្វើឲ្យដាក់វាគឺវាស្លាស់ស្រួលវាមានផាសុខភាពវាអត់ចង្អៀតគ្នាហើយបងប្អូនទាំងអស់គ្នាឃើញផ្សារផាច់នេះអត់ជំនាញទេហើយអត់ជាប់ទេមួយកន្លែងផ្សារមិនតិចជាង5ដងទេបានជាប់ផ្សាររួចលើកចុះលើកឡើងលបេះជ្រុះមកវិញមូលហេតុដោយសារតែពីមុនមកអត់បានរៀនផ្សារឈោមើលតាគេចឹងក៏អត់ចេះមកដល់សប្ងៃទៅសប្ងៃទេនឹកឃើញថាចង់សាកល្បងក្បាច់គុណដែលខំមើលតាម YouTube យូរណាស់មកហើយក៏វាសមពេលសមវេលាដែលថាអាចយកមកប្រើការបានក៏ចាប់ផ្ដើមយកមករៀនផ្សារតែលទ្ធផលគឺផ្សារអត់ជាប់ផ្សារអត់ស្អាតទឹកផ្សារដែលផ្សារហ្នឹងគឺវាអត់ស្មើគ្នាល្អដូចគេអ្នកជំនាញតែមិនអីទេនេះហើយលទ្ធផលដែលយើងរៀនតាម YouTube ព្រោះ YouTube យើងឆ្ងល់អីយើងចុចមើលទៅក៏មាននឹងយើងអាចរៀនសូត្របានប៉ុន្តែអាការអនុវត្តជាក់ស្ដែងអត់ដូចដែលយើងរៀនតាម YouTube ផ្ទាល់ទេរៀនតាម YouTube គេផ្សារជាប់ល្អហើយពេលខ្ញុំមកអនុវត្តផ្ទាល់នេះអត់ដឹងឯណាណីទេវល់វែកពេញវាលផ្សារមួយសារពីរសារ3សារ4សារពេលខ្លះកន្លែងខ្លះផ្សារដល់10ដងដោយសារតែយើងសេរីហៅប៉ុស្តិ៍ផ្សារនឹងសេរីមិនត្រូវតែការងារនេះគឺខ្ញុំធ្វើយកបទពិសោធន៍ទេចង់ដឹងមើលថាតើទឹកដៃដែលផ្សារនឹងអាចយកទៅប្រើប្រាស់បានប្រហែលថ្ងៃហើយលទ្ធផលដែលធ្វើមកនឹងវាមានប្រយោជន៍ក៏អត់វាសមរម្យចូលនឹងភ្នែកគេភ្នែកឯងក៏អត់ហើយក៏ឆ្លៀតក្នុងឱកាសនេះក៏ប្រកាសលក់ម៉ូតូដែរ SL ដែលនៅឈរអេបនឹងក៏លក់ដែរប៉ុន្តែខានជិះយូរហើយម៉ូតូនឹងខានជិះជិត2ខែហើយអត់ឆេះទេចឹងបើសិនជាបងប្អូនត្រូវការទិញយកទៅកែច្នៃធ្វើជួសជុលធ្វើបន្តទៀតក៏អាចទំនាក់ទំនងបានតាមរយៈ comment ខាងក្រោមតែម៉ូតូនេះគឺអត់មានខូចអីទេគ្រាន់តែថាខ្ញុំអត់មានពេលជិះចឹងទៅក៏ចេះទុកចោលទៅណាយតែចាំមើលថ្ងៃណារៀបចំឆេះយកទៅស៊ីមរៀបយកទៅឡើងស៊េរីតិចឥឡូវត្រឡប់មកចូលរឿងធ្វើទ្រុងមិនវិញទ្រុងមិននេះគឺមិនពិបាកធ្វើទេគឺមានភាពងាយស្រួលឲ្យតែយើងចេះផ្សារប៉ុន្តែបើយើងមិនចេះផ្សារទេយើងអាចធ្វើពីឈើក៏បានដែរយើងដំដាច់គោលឬក៏បាញ់ខ្យល់នេះគឺជាការងារថ្ងៃអាទិត្យថ្ងៃសម្រាកថ្ងៃទំនេរដែលគិតថាវាមិនដឹងថាធ្វើអីចឹងហើយក៏នឹកឃើញធ្វើទ្រុងមិនតែសប្តាហ៍ក្រោយខ្ញុំនឹងធ្វើទ្រុងមិនមួយទៀតព្រោះអីការដែលធ្វើរបស់ខ្ញុំនេះគឺចេញមកគឺបានលទ្ធផលស្អាតគួរសមតែគេថាទឹកផ្សារហើយជាមិនសូវជាជិបល្អទេព្រោះអីអត់ចេះផ្សារណាមួយឈឺភ្នែកទៀតចឹងបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការហៅខ្ញុំទៅធ្វើទ្រុងមិនដល់ផ្ទះអាចទំនាក់ទំនងបានតាមរយៈ comment ខាងក្រោមហើយតម្លៃរៀងថ្លៃបន្តិចហើយព្រោះអីខ្ញុំត្រូវយកជាងដែលគេអ្នកចេះហ្នឹងយកទៅធ្វើឲ្យហើយខ្ញុំស៊ីភាគរយពីលើតិចតួចប៉ុណ្ណឹង
បើសិនជាបងប្អូនចាប់អារម្មណ៍អាចទំនាក់ទំនងបានហើយបងប្អូនមើលទៅនេះទឹកដៃដែលធ្វើហើយមិនចេះផ្សារផងមកប៉ុណ្ណឹងចុះត្រឹមតែយកជាងទៅធ្វើបងប្អូននឹងល្អប៉ុណ្ណា